្វាគមន៍មកកាន់ Channel សុកហេងរីដឌឺMichael Owen ថា MNM ល្អតែម្នាក់ម្នាក់លេងជាក្រុមមិនទាន់កើតទេ Michael Owen បាននិយាយថាខ្សែប្រយុទ្ធ Lionel Messi នៃ Neymar និង Mbappe មិនទាន់លេងជាក្រុមបានល្អនោះទេដោយពួកគេខ្លាំងតែម្នាក់ម្នាក់ប៉ុណ្ណោះមិនទាន់យល់ចិត្តគ្នាក្រុម PSG បានដាក់ខ្សែប្រយុទ្ធទាំង3ខាងលើឲ្យលេងព្រមគ្នាតែម្ដងទល់ក្រុមក្លឹបប្រាក់ក្នុងពានរង្វាន់ UEFA Champions League នៅយប់មិញនេះតែការលេងប្រយុទ្ធ3ខាងលើរបស់ក្រុម PSG ហាក់មិនទាន់ធ្វើបានល្អនៅឡើយទេពួកគេលេងនៅមិនទាន់យល់ចិត្តគ្នាឡើយដោយការប្រកួតបើកឆាកដំបូងបានត្រឹមស្មើជាមួយក្រុមប្រាក់ក្នុងលទ្ធផល1ទល់1ប៉ុណ្ណោះជាមួយការលេងស្មើនេះដែរលោក Michael Owen ដែលជាអតីតកីឡាករម្នាក់បាននិយាយដែរថាក្រុម PSG មានដំបងប្រយុទ្ធសតតែជាកីឡាករអស្ចារ្យបើមើលទៅលើសមត្ថភាពកីឡាករម្នាក់ៗប៉ុន្តែកីឡាករ3នាក់នេះបានធ្វើឲ្យខ្ញុំមើលឃើញថាដំបងប្រយុទ្ធ PSG ខ្សោយទៅវិញខ្ញុំពិតជាមិនយល់ថាហេតុអ្វីគេជាក្រុមអាចឈ្នះ Champions League នោះទេខ្ញុំគិតថាក្រុមនៅអង់គ្លេស Chelsea Liverpool Manchester City និង Man U ល្អជាងល្អទៅហើយគិតត្រឹមការប្រកួតយឺមិញ Salah បានតាមស្មារតីកំណត់ត្រាមួយនេះរបស់ជើងចាស់ Gerrard នៃពាន UCL កីឡាករ Mahrez Salah បានតាមស្មារតីកំណត់ត្រាមួយរបស់ឌិតវិរៈបារោះក្រុម Liverpool លោក Steven Gerrard ក្នុងនាមជាកីឡាករដែលសិតបញ្ចូលទីច្រើនជាងគេក្នុងពានរង្វាន់ Champions League ឬ European Cup នៅទឹកដី Anfield ខណៈការវិយុគមិញក្រុមហងក្រហមបានទទួលជ័យជំនះទៅលើក្រុម AC Milan ក្នុងលទ្ធផល 3-2Salah រកបានគ្រាប់បាល់តាមស្មើឲ្យ Liverpool 2-2 នៅនាទីទី48មុនពេល Jordan Henderson បន្ថែមមួយគ្រាប់ទៀតដែលជាគ្រាប់ជ័យជំនះឲ្យក្រុមហងក្រហមតែម្ដងគួរបញ្ជាក់ថាគិតត្រឹមគ្រាប់បាល់មួយគ្រាប់យប់មិញ Salah រកបានគ្រាប់ទី14នៃក្របខ័ណ្ឌ Champions League នៅទឹកដី Anfield ហើយកំណត់ត្រាបែបនេះបានស្មើគ្នាជាមួយលោក Gerrard ដែលលោកធ្លាប់ធ្វើបានបែបនេះកាលពីអតីតកាលដែរGrealish ថាខ្លួនអាចកំទេចខ្សែការពារទាំងអស់ក្នុងលោកក្រោយជួយ City ឈ្នះ 6-3ខ្សែបម្រើប្រយុទ្ធ Jack Grealish បានទាត់បញ្ចូលទីយ៉ាងអស្ចារ្យមួយគ្រាប់ជួយ Manchester City យកឈ្នះដល់ទៅ 6-3 ទៅលើក្រុម RB Leipzig ក្នុងការប្រកួតពានរង្វាន់ UCL នេះជាការបង្ហាញខ្លួនជាលើកដំបូងក្នុងការប្រកួតពាននៅតំបន់អឺរ៉ុបសម្រាប់កីឡាករវ័យ26ឆ្នាំហើយគេថែមទាំងរកក្របបានទៀតនាំក្រុមលោកពេកកាឌីយ៉ាឡាឈ្នះយ៉ាងធំធេងក្នុងការប្រកួតបើកឆាក Grealish រកបានក្របទី4ក្នុងចំណោមទាំង6គ្រាប់របស់ City តាមរយៈការអស់ទាញទាត់បញ្ចូលទីយ៉ាងស្អាតក្រោយបង្ហាញការភ្ញាក់ផ្អើលក្នុងកីឡាឋានទី Head Stadium កីឡាករ Grealish បានបញ្ចេញអារម្មណ៍រីករាយនឹងនិយាយថាគេអាចកំទេចខ្សែការពារទាំងអស់សម្រាប់បាល់មួយទល់មួយនៅតំបន់ប្រយុទ្ធខាងឆ្វេងសរុប6គ្រាប់របស់ Man City ធ្វើបានដោយកីឡាករ Nathan Ake, Riyad Mahrez, Jack Grealish, Joao Cancelo, Gabriel Jesus និង Nordi Mukiele របស់ RB Leipzig ធ្វើឲ្យចូលទីខ្លួនឯងRonaldo សម្រេចចិត្តបដូរផ្ទះដោយសារតែមានបញ្ហាជាមួយសត្វឈាមCristiano Ronaldo និងគ្រួសារបានសម្រេចចិត្តបដូរផ្ទះក្រោយមានការរំខានសម្លេងសត្វជាមរាប់ព្រឹកពេកធ្វើឲ្យរំខានដល់ដំណេកកីឡាករវ័យ36ឆ្នាំបានផ្លាស់ពីផ្ទះដែលមានតម្លៃ6លានផោនក្រោយរស់នៅមិនដល់មួយសប្តាហ៍ទៅនៅផ្ទះដែលមានតម្លៃ3លានផោនធ្លាប់ជាកម្មសិទ្ធិរបស់ដឹកកីឡាករ Manchester United ម្នាក់ការដែលធ្វើឲ្យមានការបដូរផ្ទះនេះដោយសារតែគ្រួសាររបស់ Ronaldo ថ្លង់នឹងសម្លេងសត្វជាម Ronaldo ជាមួយមិត្តស្រី Georgina Rodriguez រួមទាំងកូនៗទាំងអស់បានសម្រេចចិត្តបដូរផ្ទះក្រោមមូលហេតុសត្វជាមរំខានរាល់ព្រឹកនិងបញ្ហាសុវត្ថិភាពតាមប្រភពបាយដឹងថាផ្ទះតម្លៃ6លានផោនរបស់ Ronaldo គឺមានទេសភាពស្អាតអមដោយព្រៃឈើប៉ុន្តែវាគន់តែចិត្តកន្លែងជាមរស់នៅដែរ Ronaldo បានផ្លាស់មកវិស័យក្រហមក្នុងតម្លៃខ្លួន 12.8 លានផោនផ្ទះចេញពីជួបបន្ទុះបង្ហាញខ្លួនបានពីប្រកួតឲ្យតែកីឡាករសញ្ជាតិព័រទុយហ្គាល់រកបាន3គ្រាប់ហើយឌឺម្លេះកីឡាករលីវើពូលរូបនេះថាគេមានជើងច្រើនជាងចំនួនពានដែលមានញូឈ្នះក្នុងរយៈពេល8ឆ្នាំទៀតខ្សែបម្រើប្រយុទ្ធក្លឹបលីវើពូលកីឡាករ Harvey Elliott បានធ្វើការឆ្លើយតបទៅនឹងការរិះគន់របស់អ្នកគ្រប់គ្រង Manchester United ម្នាក់ទាក់ទងនឹងបញ្ហារបួសរបស់គេជាការពិតណាស់ពិតជាគួរឲ្យស្ដាយមែនទែនសម្រាប់ Elliott ដែលបានរងរបួសប្របាក់កោជើងកាលពីសប្ដាហ៍មុននេះក្នុងការប្រកួតទៅនឹង Leeds United បន្ទាប់ពីត្រូវបានកីឡាករ Pascal Struijk ឈូសពីក្រោយហើយរូបគេក៏ត្រូវបានបញ្ជូនទៅកម្មវិធី8ភ្លាមផងដែរកីឡាករសញ្ជាតិអង់គ្លេសខាងលើទំនងជានឹងអវត្តមានរហូតដល់បញ្ចប់រដូវកាលក្រោយធ្វើការវះកាត់របួសរួចរាល់
ក្រោយទទួលបានការវាកាត់បានដូចជោគជ័យក៏មានអ្នកគាំទ្រជាច្រើនបានផ្ញើសារជូនពរមកកាន់អេលីតប៉ុន្តែមានអ្នកគាំទ្រមែនយូម្នាក់បានចោទមកដូចដងមកកាន់រូបគេថាអេលីតលែងបានដើរដូចមុនហើយភ្លាមៗនោះអេលីតក៏បានឆ្លើយតបទៅវិញយ៉ាងធ្ងន់ធ្ងរថាជារឿងដ៏ចម្លែកដែលខ្ញុំមានជើងច្រើនជាងចំនួនពានរង្វាន់ដែលមានយូបានឈ្នះក្នុងរយៈពេល8ឆ្នាំចុងក្រោយប៉េបខឹង Grealish និង Mahrez រឿងនេះខ្លាំងព្រោះប្រាប់មិនស្ដាប់លោកប៉េបក៏និយាយឡាថាខឹងកីឡាករជេក Grealish និងរយ៉ាត់ Mahrez ដោយសារតែពីរនាក់នេះមិនព្រមស្ដាប់តាមការណែនាំរបស់លោកសោះកាលពីយប់មិញក្រុម Michael Manchester City បានយកឈ្នះលើក្រុម RB Leipzig ក្នុងលទ្ធផល 6-3 សម្រាប់ការប្រកួតបើកឆាកពានរង្វាន់ UEFA Champions League នៅយប់មិញនេះដោយ6គ្រាប់របស់ក្រុមរបស់លោកប៉េបក៏មានការរកគ្រាប់បាល់បានពីសំណាក់ជេក Grealish និង Mahrez ផងដែរតែក្រោយចប់ការប្រកួតលោកប៉េបថាលោកខាងកីឡាករទាំងពីរនេះណាស់ព្រោះមិនព្រមស្ដាប់តាមការប្រាប់របស់លោកសោះអ្នកចាត់ការសញ្ជាតិអេស្ប៉ាញបានប្រាប់ទៅពួកគេថាឲ្យជួយចោះមកការពារផងនៅតង់ទី1ប៉ុន្តែកីឡាករហាក់មិនស្ដាប់តាមធ្វើឲ្យលោកខឹងខ្លាំងតែយ៉ាងណា Grealish និង Mahrez ក្នុងការប្រកួតនៅយប់មិញគឺធ្វើបានល្អរកបានម្នាក់មួយគ្រាប់និងជួយក្រុមឈ្នះដល់ទៅ6ទល់នឹង3ផងកំណត់ត្រាគ្រាប់បាល់របស់ Mbappe នៅ UCL ត្រូវបានបំបែកដោយកីឡាករអង់គ្លេសមួយរូបកីឡាករវ័យក្មេងជូតបឺលីងហែមបានបំបីកំណត់ត្រាដែលកាន់កាប់ដោយឃីលៀនអឹមបាផេដែលរកគ្រាប់បាល់ក្នុងការប្រកួតជាជំនះសម្រាប់បូរីសៀដុកម៉ាន់លើក្រុមបេសិកតាសកាលពីយប់មិញនេះកីឡាករវ័យក្មេងបានរកគ្រាប់បាល់បើកឆាកសម្រាប់ដុកម៉ាន់មុនពេលបញ្ជូនឲ្យអឺលីងហាឡែនសុទ្ធបញ្ចូលទីគ្រាប់ទី2ក្នុងតង់ទី1ហើយការប្រកួតបញ្ចប់ដោយក្រុមអាឡម៉ង់ឈ្នះ2ទល់នឹង1សម្រាប់គ្រាប់បាល់នេះបឺលីងហែមក្លាយជាកីឡាករវ័យក្មេងបំផុតដែលរកគ្រាប់បាល់នៅក្នុងការប្រកួតជាប់គ្នានៅ Champions League ពោលគឺ18ឆ្នាំនិង78ថ្ងៃដែលបានបំបីកំណត់ត្រារបស់ Mbappe ក្នុងឆ្នាំ2017ក្នុងវ័យ18ឆ្នាំនិង85ថ្ងៃការបង្ហាញខ្លួនលើកចុងក្រោយរបស់ Bellingham គឺនៅក្នុងវគ្គ8ក្រុមចុងក្រោយ Champions League ដែលកាលនោះគេរកបានគ្រាប់បាល់បោកឆាកក្នុងការប្រកួតទល់នឹង Manchester City នៃជើងទី2ប៉ុន្តែបរាជ័យទល់នឹងក្រុមអង់គ្លេសសរុបទាំង2ជើង4ទល់នឹង2លើពីនេះទៅទៀត Bellingham បានក្លាយជាកីឡាករអង់គ្លេសវ័យក្មេងបំផុតដែលរកគ្រាប់បាល់ក្រៅដីក្នុងការប្រកួតនៅ Champions League ដែលបានបំបីកំណត់ត្រាចាស់របស់ Trent Alexander-Arnold 19ឆ្នាំនិង10ថ្ងៃក្នុងចំនួនទល់នឹង Maribor កាលពីខែតុលាឆ្នាំ2017អីចឹងផង Alaba ទម្លាយថារូគេមិនចង់ធ្វើរឿងមួយនេះតទៅសោះនៅ Real Madrid David Alaba បានសារភាពខ្លួនមិនចង់ទទួលយកអាវស្លាកលេខ4ដែលធ្លាប់កាន់កាប់ដោយខ្សែការពារចាស់វស្សា Sergio Ramos អររយៈពេលជាច្រើនឆ្នាំនោះទេប៉ុន្តែដោយសារក្លឹប Real Madrid បានស្នើសុំព្រោះនៅ League La Liga មិនអនុញ្ញាតឲ្យ Alaba ទៅអាវលេខ27ដែលធ្លាប់ទៅអររយៈពេល12ឆ្នាំនៅ Bayern Munich ទេខ្សែការពារអូទ្រីសរូបនេះបានប្រាប់ទៅសារព័ត៌មានម៉ាកាថាលេខ27គឺជាលេខដែលខ្ញុំបានពាក់នៅ Bayern Munich ហើយវាមិនត្រូវបានអនុញ្ញាតនៅ La Liga ទេដូច្នេះក្លឹបចង់ឲ្យខ្ញុំពាក់លេខ4 Ramos គឺជាវីរៈបុរសហើយការលេងរបស់គាត់បានធ្វើឲ្យគាត់ក្លាយជាកីឡាករគំរូម្នាក់ប៉ុន្តែខ្ញុំជា Alaba ហើយខ្ញុំមិនចង់ប្រៀបធៀបជាមួយនរណាម្នាក់ទេខ្ញុំចង់កត់ត្រារឿងផ្ទាល់ខ្លួនរបស់ខ្ញុំនៅទីនេះគូវិជាថា Alaba បានមកដល់ Real Madrid នៅរដូវក្តៅនេះដោយការផ្ទេរដោយពំមានតម្លៃខ្លួនពីក្លឹប Bayern Munich ដើម្បីមកជំនួស Ramos ដែលចាក់ចេញទៅក្លឹបបារាំង PSG បន្ទាប់ពីផុតកងត្រាថាឲ្យចំចំលោក Schmeichel រិះគន់អំពីការសម្រេចចិត្តទាំងនេះរបស់លោក Solskjaer បន្ទាប់ពីបរាជ័យទល់នឹងក្រុមយ៉ាងបយអតីតអ្នកចាំទីក្លឹប Manchester United លោក Peter Schmeichel បាននិយាយរិះគន់ចំចំចំពោះការសម្រេចចិត្តផ្លាស់ប្តូរទម្រង់លេងរបស់លោក Alexander Solskjaer អំឡុងការប្រកួតទល់នឹងក្រុមយ៉ាងបយក្នុងពានរង្វាន់ Champions League ជាការពិតណាស់បន្ទាប់ពីក្រុម Manchester United ទទួលបានការបរាជ័យលោក Schmeichel ចង់ចោទសួរទៅកាន់លោក Solskjaer វិញថាហេតុអ្វីបានជាបណ្ដាក់ Mason Greenwood និង Rafael Varane នៅក្នុងជម្រើសដំបូងអ្នកដំបងហេតុអ្វីបានជាលោកបដូ Cristiano Ronaldo ចាញ់នៅពេលដែលលទ្ធផលបណ្ដោះអាសន្នកំពុងតែស្មើគ្នាលោកបាននិយាយថានេះជាការប្រកួតដំបូងរបស់ពួកគេនៅក្នុងពានរង្វាន់ Champions League ហេតុអ្វីបានជាគេមិនព្រមដាក់កីឡាករដែលល្អជាងគេនៅក្នុងក្រុមឲ្យចូលលេងបើយើងក្រឡេកទៅមើល Greenwood គេកំពុងតែពេញសាច់ល្អហើយគេមានវ័យក្មេងទៀតគេអាចបង្កើតឱកាសបានច្រើនដើម្បីតបបញ្ចូលទីមិនថាសម្រាប់ខ្លួនឯងឬសម្រាប់មិត្តរួមក្រុមទេម្យ៉ាងទៀតបារ៉ាន់ដែលជាមិត្តរួមក្រុមថ្មីរបស់គេខ្ញុំចង់ឃើញគេទាំងពីរលេងជាមួយគ្នាណាមួយវិញទៀតយើងដឹងហើយថាកីឡាករមែនយូនៅសល់តែ10នាក់ទេនៅលើទីលានហើយហេតុអ្វីបានជាគេដករ៉ូណាល់ដូចេញដាក់ម៉ាសាលជំនួសវិញម៉ាសាលគេជាអ្នកបញ្ចប់ទីគេមិនអាចចូលមកធ្វើជាអ្នកការពារបាល់បានទេបើសិនជាគេរិះសាទុករ៉ូណាល់ដូនៅដដាលគេប្រហែលជាអាចធ្វើឲ្យមានរឿងអ្វីមួយកើតឡើងជាមិនខានអីយ៉ាស្ងាត់ស្ងាត់អាសេណាល់ចង់ចែកចូវយកចំណែកលឺរបស់មែនយូរូបនេះ
ក្លឹបកំភ្លើងថមអាសណលចាប់អារម្មណ៍ចង់ទាញយកខ្សែបម្រើដូនីវ៉ាន់ដេប៊ីកពី Manchester United ដែលគ្រោងនឹងជះប្រាក់ចំនួន30លានអឺរ៉ូស្មើនឹងប្រមាណ 35.4 លានដុល្លារនេះបញ្ជាក់តាម Todor Fichajes កាលពីពេលថ្មីថ្មីកន្លងទៅនេះភ្នាក់ងាររបស់វ៉ាន់ដេប៊ីកបានបង្ហាប់ឲ្យដឹងថាកីឡាករសញ្ជាតិហូឡង់នេះមិនសប្បាយចិត្តក្នុងការស្នាក់នៅទៅដល់ Trafford ប៉ុន្មានទេខណៈដែលសម័យខ្លួនក៏ទើបតែនិយាយថាគេចង់មាននីតិលេងច្រើនជាងនេះដេប៊ីកពំសើបានជាប់ជំរុញដល់មួយអ្នកដំបូងនោះឡើយនឹងភាគច្រើនអង្គុយនៅកៅអីបំរុងទើបអាសណលសម្លឹងឃើញឱកាសល្អក្នុងការទាញយកគេភាគីលោកគ្រូបង្វឹកមីកាទីតាចង់យកអតីតកីឡាករអាសាក់រុកនេះមកជំនួសដំណែង Martin Odegaard និង Emil Smith Rowe ផ្លាស់ប្តូរគ្នាបាសាន់ដេប៊ីកចង់ស្រោចស្រង់អាជីពនៅមាននីតិចូលលេងទៀងទាត់នោះគេត្រូវចាំបាច់ចាក់ចេញពី Manchester United សូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចចុច Subscribe ម្នាក់មួយផង